ជំរ <tube> ¡Oh! ាបសួរអ្នកខ្ញុំឈ្មោះម៉ាផាឡាជាគ្រូបង្រៀនថ្នាក់ទី5នៅសាលាបឋមសិក្សាវត្តបូក្រុងសៀមរាបខេត្តសៀមរាបសួស្តីកូនកូនទាំងអស់គ្នាតើកូនកូនទាំងអស់គ្នាសុខសប្បាយជាទេចា៎អ្នកគ្រូសង្ឃឹមថាកូនកូនទាំងអស់គ្នាសុខសប្បាយជាទេហើយចំណែកឯអ្នកគ្រូក៏សុខសប្បាយជាធម្មតាដែរអញ្ចឹងកូនកូនទាំងអស់គ្នាណាកំពេញណាអឺ ថ្ងៃនេះមកជួបអ្នកគ្រូសារជាថ្មីទៀតហើយចានៅមេរៀនគណិតវិទ្យាដែលអ្នកគ្រូនឹងបង្រៀនកូនបន្តតាមបណ្ដាញសង្គមនេះចាឲ្យកូនកូនអាចរករៀនបាននៅនៅតាមទូទស្សន៍ជាតិកម្ពុជាដូចនឹងនឹងតពួរ Facebook ផ្លូវការរបស់ក្រសួងអប់រំយុវជននិងកីឡាចាទូទស្សន៍ផ្កាយរណបនិងអឺតពួរ Facebook ផ្លូវការកុមាររៀនកុមារចេះជាដើម ចា៎ហើយនៅ VK TV ក៏ដូចជា YouTube របស់กระทรวงអប់រំចា៎ហើយនៅបណ្ដាយសង្គមផ្សេងផ្សេងទៀតចា៎ហើយកូនកូនទាំងអស់គ្នាកុំភ្លេចណាអឺត្រូវអនុវត្តទៅតាមការណែនាំរបស់กระทรวงសុខាភិបាលដែលឲ្យកូនកូនទាំងអស់គ្នាត្រូវតែចេះអ្នករៀនសាអនាម័យចារលាងដៃនឹងសាប៊ូទឹកឬក៏ទឹកអកុលឲ្យបានញឹកញាប់ដើម្បីការពារជំងឺឆ្លងផ្សេងផ្សេងក៏ដូចជាជំងឺ COVID-19 ដែរពីពិភពលោកគំងតែផ្លូវបរំចា៎ហើយម្យ៉ាងវិញទៀត កូនកូនទាំងអស់គ្នាត្រូវរៀនបន្តជាមួយនឹងអ្នកគ្រូនៅក្នុងថ្ងៃនេះចាអញ្ចឹងកូនកូនទាំងអស់គ្នាត្រូវត្រៀមចាត្រៀមសម្ភារៈសម្រាប់រៀនគឺដូចជាសិភៅគណិតវិទ្យាអឺត្រាក់ទី5ចាសិភៅសិក្សាកូបេកខ្មៅដៃបន្ទាត់ជលបហ្វឺតចាហើយនឹងកដាឈ្នួនក៏ដូចជាសម្ភារៈថែមមួយចំនួនទៀតដែលយើងត្រូវរៀនក្នុងមេរៀននេះគឺមានដូចជាដាច់ឈៀនចាដាច់ឈៀនចារ៉ាបត័រ អារ៉ាប៉តតបន្ទាត់ក្រិតចាបន្ទាត់ដែលមានក្រិតចឹងកូនមានហើយបន្ទាត់ក្រិតហើយនឹងម៉ែតខ្សែឬក៏ខ្សែចាខ្សែឬក៏កូនមានសម្ភារៈអីដែលមូលៗជារងវងកូនមូលៗជារងវងកូនអាចយកមកបានចាកូនអាចយកមកដើម្បីយើងប្រើប្រាស់នៅក្នុងការរៀនហើយមួយទៀតគឺកាស៊ីយូចាដើម្បីផ្ទឹមពត់ចាការចែកលេខរបស់យើងណាចាដែលយើងត្រូវរៀននៅក្នុងមេរៀននេះ ចាជាងអ្នកគ្រូសង្ឃឹមថាកូនកូននឹងបានត្រៀមចាសម្ភារៈបានគ្រប់គ្រាន់កូនកូនទាំងអស់គ្នាបានរៀបចំសម្ភារៈឯនៅកូនអ្នកគ្រូជឿជាក់ថាកូនកូនបានរៀបចំសម្ភារៈរួចហើយសម្រាប់រៀនមេរៀនគណិតវិទ្យាចាដោយអ្វីដែលអ្នកគ្រូបានប្រាប់កូន ចាដើម្បីរៀនមេរៀននិយាយយើងត្រូវត្រៀមសម្ភារៈជាច្រើនចាហើយមុននឹងរៀនមេរៀនថ្មីអ្នកគ្រូចង់រំលឹកមេរៀនចាស់ដល់កូនកូនបន្តិចចាតើមេរៀនធនីមិត្តថ្ងៃមុនយើងរៀនពីអីកូនចាចាមេរៀនធនីមិត្តថ្ងៃមុនគឺយើងរៀនអំពីបរិមាត្ររងរង្វង់ចាអញ្ចឹងបរិមាត្រស្អីតើអ្វីជាបរិមាត្រកូនតើអ្វីទៅជាបរិមាត្រ ចាប៉ារិមាតគឺប្រវែងជុំជុំវិញចាມັນត្រឹមថាតែរង្វង់ទេអ្វីក៏ដោយចាឲ្យតែប្រវែងជុំវិញគេហៅថាប៉ារិប៉ារិមាតចាអញ្ចឹងដល់3រោគប៉ារិមាតរង្វង់គេធ្វើដូចមួយដៃកូនមើលដល់3រោគប៉ារិមាតរង្វង់គេធ្វើដូចមួយដៃកូនចាដល់3រោគប៉ារិមាតរង្វង់គឺគេត្រូវយកចាអង្កត់ផ្ទាត់ គុណនឹង3.10 14ចាអង្កត់7គុណនឹង3.10 14ចុះបើសិនជាយើងអត់ដឹងអង្កត់7តែយើងដឹងកម្មកូនយើងធ្វើមកចាគឺយើងយកកម្មគុណនឹង2គុណនឹង3.10 14ចាល្អណាស់កូនអញ្ចឹងយើងនឹងធ្វើកិច្ចការកិច្ចការផ្ទះដែលអ្នកគ្រូដាក់ឲ្យថ្ងៃមុនតើកូនកូនបានធ្វើហើយនៅកូនចាអ្នកគ្រូ សុំគំថាកូនកូនទាំងអស់គ្នាបានធ្វើហើយអញ្ចឹងយើងកូនយកមកផ្ទៀងផ្ដាត់ជាមួយអ្នកគ្រូនេះគឺជាកិច្ចការផ្ទះថ្ងៃមុនដែលអ្នកគ្រូបានឲ្យកូនធ្វើចា៎តាឥឡូវយើងមើលនេះកិច្ចការផ្ទះចាកំណែកិច្ចការផ្ទះចាបំពេញតារាងខាងក្រោមចាតារាងគឺមាន2ខាងឆ្វេងមួយខាងស្ដាំមួយ កੰមចា5សង់ទីម៉ែត្រអញ្ចឹងបរិមាណប្រមាណនិយាយពីរង្វង់ណាកូនបើសិនជារង្វង់នោះមានកੰម5សង់ទីម៉ែត្របរិមាណវាប្រមាណកੰម8ម៉ែត្រចា8ម៉ែត្រអញ្ចឹងបើកੰម8ម៉ែត្រតើបរិមាណវាប្រមាណចាហើយនឹងកੰម16ដេស៊ីម៉ែត្របើកੰម16ដេស៊ីម៉ែត្របរិមាណវាប្រមាណចាហើយខាននេះគេប្រាប់អង្កត់ផ្ទាត់ អានេះអង្កត់ជិត10សង់ទីម៉ែត្របើអង្កត់ជិត10សង់ទីម៉ែត្របរិមាត្ររង្វង់ប្រមាណហើយបើអង្កត់ជិត16សង់ទីម៉ែត្របរិមាត្ររង្វង់ប្រមាណហើយបើអង្កត់ជិត32ដេស៊ីម៉ែត្រតើបរិមាត្ររង្វង់ប្រមាណចា៎អញ្ចឹងតបចូលរួមកាយជាមួយអ្នកគ្រូចា៎អញ្ចឹងយើងដឹងហើយតាមរូបមន្តរបស់យើងគឺបរិមាត្ររង្វង់ដើម្បីឲ្យបរិមាត្ររង្វង់វាស្មើនឹងកម្មគុណនឹង2គុណនឹង3.10 14ឬក៏អង្កត់ជិតគុណនឹង3.10 14ចា៎ឥឡូវនេះយើងឃើញកម្មយើងស្គាល់កម្មហើយចា� កំបានប៉ុន5សង់ទីម៉ែត្រអញ្ចឹង5 * 2ស្មើប៉ុន្មានស្មើនឹង10អញ្ចឹង10 *នឹងប៉ុន្មាន10សង់ទីម៉ែត្រ*នឹង3.10 14ឃើញប៉ុន្មានកូនតោះយើងគុណអញ្ចឹងកូនកូនចេះគុណហើយយើងមិនចាំបាច់គុណហើយមួយមួយណាយើងដឹងហើយអញ្ចឹងកាលណាយើងគុណនឹង10យើងថែមទៅ0មួយមកអញ្ចឹងយើងបាន3140អញ្ចឹង ផ្នែកទស្សភីមាន2ខ្ទង់អញ្ចឹងកាលណាផ្នែកទស្សភីមាន2ខ្ទង់ចាយើងចុចលេខ2ខ្ទង់ដូចគ្នាចាយើងរាប់1 2ពីស្ដាំមកហើយយើងចុច2ខ្ទង់ដូចគ្នាអញ្ចឹងយើងបាន31ចាចុច40បរិមាត្ររង្វង់គឺ31.40សង់ទីម៉ែត្រចាបើបើកម្មគេគិតជាសង់ទីម៉ែត្រអញ្ចឹងបរិមាត្រយើងគិតជាសង់ទីម៉ែត្រដូចគ្នាចាឥឡូវយើងមើលទី2កម្មមាន8ម៉ែត្រ ចាហើយតើបរិមាត្ររង្វង់មានប្រមាណអញ្ចឹងដើម្បីរកបរិមាត្ររង្វង់កម្មគុណនឹង2គុណនឹង3.10 14អញ្ចឹង8គុណនឹង2ស្មើប្រមាណកូនស្មើនឹង15 6អញ្ចឹងយើងយក16ចាគុណនឹង3.10 4ចាគុណមក6 4ដង24សរសេរលេខ4ត្រាតប់2ចា4 1ដង 44256មិញអ្នកគ្រូ564ដងហៅបានណាកូន64ដងក៏បាន46ដងក៏បានដូចគ្នាចាមកម្ដងទៀត46ដង24សរសេរលេខ4ត្រាຕົក2 4មួយដង44256អគុណលេខ1ទៀត16ដង5 6 1មួយដង1ចាហើយយើងគុណលេខ3 36ដង15 53យើងសរសេរលេខ5 3ត្រាຕົក1 3 1 0 3 3និង1 4ចា៎ហើយយើងបូកមកចា៎4ទំលាក់6 + 6 = 12សេនិច2ត្រាຕົក1 1 + 6 + 8 = 9 9 + 1 = 10សរសេរលេខ0ត្រាຕົក1 1 + 4 = 5ចា៎រួចហើយយើងត្រូវដាក់ច oj ប្រ ਲੇ ខខាងស្ដាំខ្ទង់មាន2ខ្ទង់លេខស្ដាំមាន2ខ្ទង់អញ្ចឹងយើងចុច2ខ្ទង់ដូចគ្នា1 2ចា៎ឃើញ50ចា50ចុច24មែត្រចាទី3 16ដេស៊ីម៉ែត្រចាកម្មមាន16ដេស៊ីម៉ែត្រតើបរិមាត្រវាមានប៉ុន្មានអញ្ចឹងយើងយក16នេះគុណនឹង2ចាអញ្ចឹងអ្នកគ្រូគុណឲ្យមើល16គុណនឹង2 ចា26ដង10 2តាຕົក1 2ម្ដង2 21 3អញ្ចឹងអង្កត់ជិតវា32ចា32 dc ម៉ែត្រអញ្ចឹងបើអង្កត់ជិតវា32ដេស៊ីម៉ែត្រដើម្បីរូបបរិបត្តិរង្វងយើងយកអង្កត់ផ្ចិតនេះគុណនឹង3.10 14អញ្ចឹងនិយាយ3.14ចាឬក៏32ដាក់បានដូចគ្នាណាកូនគុណនឹង30 2ចា ទាំង3.14 * 32ឬ32 * 3.14បានដូចគ្នាតោះយើងគុណចា2 4ដង5 8ចា2 1ដង2 2 3ដង6 3 4ដង12 3 1ដង3 12ត្រាទុក1 3 1ដង3 3 + 1 4 3 3ដង9ចា ហើយយើងបូកបញ្ចូលគ្នាមកឃើញប្រមាណចា8 + 2 = 2 4 6 + 4 = 10សរសេរលេខ0ត្រាទុក1 9 1 + 9 = 10អញ្ចឹងយើងមើលអានេះមាន2ខ្ទង់លេខខាងស្ដាំចុចចានេះយើងយក2ខ្ទង់ដែរឃើញ100 .48 ដេស៊ីម៉ែត្រចា ចារួយហើយនៅខាងនេះនៅខាងតារាងខាងស្ដាំរបស់យើងគឺគេប្រាប់អង្កត់ផ្ចិតចាអង្កត់ផ្ចិត10 10សង់ទីម៉ែត្រដាក់ឃើញប្រមាណអញ្ចឹងយើងមើលបកកម្ម5សង់ទីម៉ែត្រហើយយើងយកចេះឆ្លាតណាកូនអញ្ចឹងបកកម្មមាន5សង់ទីម៉ែត្រក៏ចាត់មានប្រហែល10សង់ទីម៉ែត្រអញ្ចឹងបងអង្កត់ផ្ចិត10សង់ទីម៉ែត្រយើងឃើញហើយបរិមាណ31.40សង់ទីសង់ទីម៉ែត្រតែយើងចាំបាច់គុណទៀតទេកូនចាមិនបាច់ទេអញ្ចឹងយើងដាក់មក 31. 60សង់ទីម៉ែត្រម្ខាងដូចគ្នាកម្ម8ម៉ែត្រចាដល់ពេលកម្ម8ម៉ែត្រពេលយើងរំកាត់ចិត្តយកកម្មគុណនឹង2មែនអត់កម្មគុណនឹង2ស្មើប៉ុន្មាន8ម៉ែត្រគុណនឹង2ស្មើ15 1ចឹង16ម៉ែត្រដូចគ្នាអត់រំកាត់ចិត្ត16ហើយនឹងកម្ម8ចាដូចគ្នាចឹងលទ្ធផលណាបរិមាត្ររង្វង់គឺស្មើនឹង50ចា half subject 24m ចាខាងក្រោមទៀតខាងក្រោមកម្មវា16ដេស៊ីម៉ែត្រអញ្ចឹងបើកម្មវា16ដេស៊ីម៉ែត្រអង្កត់ចិត្តវាប៉ុន្មាននេះយើងគុណឲ្យ16គុណនឹង2មែនទេឃើញ32អញ្ចឹងមែនទេថាអង្កត់ចិត្តនេះក៏ដូចគ្នាចាអានេះបើសិនយើងរកអង្កត់ចិត្ត36.36 32ដេស៊ីម៉ែត្រហើយអានេះ កាប់ចាត់បី32ដេស៊ីម៉ែត្រអញ្ចឹងយើងយក32នេះគាត់នឹង3.14ណត្តផលឃើញដូចនេះ 100. 45 8ដេស៊ីដេស៊ីម៉ែត្រចាអញ្ចឹងកូនមើលតើអឺកូនធ្វើបានត្រូវបានប្រមាណកូនគ្រិះគ្រិះឲ្យយកទៅឲ្យលោកប៉ាឬក៏បង្ហាញលោកប៉ានៅអ្នកម៉ាក់ដើម្បីឲ្យលោកចូលរួមដាក់បន្ទូកកូនកូនក៏ដូចជា អឺលោកសបាយចិត្តនៅពេលដែលកូនកូនធ្វើបានត្រូវហើយចំពោះកូនកូនដែលធ្វើមិនបានត្រូវចាកូនកូនកែទៅហើយកូនព្យាយាមធ្វើបន្តទៀតណាកូនណាចាកែហើយព្យាយាមធ្វើបន្តទៀតចាចាចឹងកូនកូនអរគ្នា cái <laughs> កាប់ទៀតយើងបានកែរៀបហើយចឹងអ្នកគ្រូចង់អ្នកគ្រូថ្ងៃនេះនឹងនាំកូនកូនឲ្យស្គាល់នៅមេរៀនថ្មីមួយទៀតចានៅក្នុងអឺ អឺមេរៀនថ្មីតែម្ដងថ្មីចាស់សម្រាប់កូនកូនចាស់គឺមេរៀនទី18ចាប្លង់ផែនទីនិងម িত্র តថាគូនឯងស្គាល់ស្អីទៅជាប្លង់ស្អីទៅជាប្លង់និងផែនទីចាកូនឯងធ្លាប់ឃើញផែនទីប្រទេសកម្ពុជាអត់កូនចាអញ្ចឹងប្រទេសកម្ពុជាយំគឺធំមែនតេនបណ្ដែតពេលគេគូដាក់រលប្លង់មកសន្លឹកមែនអត់កូន ចាអញ្ចឹងគេមានវិធីអញ្ចឹងដែរគាត់នឹងស្គាល់ទាំងអស់គ្នាចាអញ្ចឹងថ្ងៃនេះអ្នកគ្រូណំនាំកូនកូនអត់គ្នាឲ្យស្គាល់នៅមេរៀនថ្មីមួយទៀតចាគឺមេរៀនទី18ចាប្លង់ផែនទីនិងមិត្តរដ្ឋឋានចាហើយចំណងជើងរមគឺប្លង់ដូចមួយដិចតើហៅថាប្លង់ចា ចាយើងអានចំណងជើងទាំងអស់គ្នាកិច្ចការណិតវិជាធ្នាក់ទី5មេរៀនទី18ប្លង់ផែនទីនិងមេត្រដ្ឋានចំណងជើងរោងប្លង់ប្លង់និយាយចង់ព្លង់សៀវភៅសាសតំព័រ121ចាអញ្ចឹងកូនកូនអាច មើលនៅក្នុងសិភើកូនតំព័រ121ណាហើយនៅក្នុងមេរៀននេះគឺឲ្យកូនកូនទាំងអស់គ្នាចាចេះមើលប្លង់ចាចេះមើលប្លង់គឺអឺដើម្បីដើម្បីឲ្យកូនកូនទាំងអស់គ្នានឹងប្រាប្រាស់នៅក្នុងជីវិតរបស់កូនចាដឹងថាតើនៅលើប្លង់ហ្នឹងទិសមានខាងណាខ្លះនៅលើប្លង់ចាហើយឲ្យកូនកូនទាំងអស់គ្នាប្រាប្រាស់ ចាការចំណេះដឹងរបស់កូនទៅក្នុងជីវភាពប្រចាំថ្ងៃរបស់កូនក៏ដូចជានៅក្នុងការលោះស្រាយចំណោតផ្សេងផ្សេងចាបញ្ហាផ្សេងផ្សេងជាដើមចាអញ្ចឹងកូនកូនទាំងអស់គ្នាអ្នកគ្រូមានកុំនោះបំប្រួយមួយចាកូនតានតាមដល់មកជាមួយអ្នកគ្រូ ចា៎នេះគឺជាអវ័យនៅពេលដែលកូនបានរៀនមេរៀនអំពីប្លង់នេះកូនកូននឹងស្គាល់អវ័យទៅដែលហៅថាប្លង់ហើយកូនកូននឹងចេះប្រើប្រាស់ប្លង់នៅពេលដែលកូនកូនអឺទៅណា ដើទៅណាទៅណៃឆ្ងាយឬក៏ម្នីឯងអីកូនកូនអាចមើលទៅលើប្លង់ឬក៏លើផានទីកូនអាចដើរបានចាចាអញ្ចឹងឥឡូវកូនមើល ខាងនេះគឺជានេះគឺជាគណនបំព្រួយចានេះគឺជាគណនបំព្រួយគ្រូសរសេរបន្តិចនេះគឺជាគណនបំព្រួយដែលបញ្ជាក់ទីតាំងផ្ទះការចានេះជាគណនបំព្រួយដែលបញ្ជាក់ទីតាំងផ្ទះការ ចា៎ដែលបញ្ជាក់ទីតាំងផ្ទះការកូនឃើញផ្ទះការទេកូនចា៎ដែលបញ្ជាក់ទីតាំងផ្ទះការចា៎ជាជាជំនួសបំប្រួយដែលបញ្ជាក់ទីតាំងផ្ទះការចាប់ពីចាប់ផ្ដើមពីចេញពីស្ពានអាកាសចា៎ចាប់ផ្ដើមចេញពីស្ពានអាកាស ជ <laughs> tì ាចាប់ផ្ដើមចេញ2ស្ពានអាការឃើញស្ពានអាការអត់កូនចាអញ្ចឹងរូបខាងក្រោមនេះគឺជាគំនុះបំប្រួយដែលបញ្ជាក់ទីតាំងទីកាចាប់ផ្ដើមចេញ2ស្ពានអាការឥឡូវកូនមើលគំនុះបំប្រួយនៅលើអឺ ក្ដារខៀនដែលអ្នកគ្រូបងបិទឲ្យកូនមើលនេះឥឡូវកូនសង្កេតមើលទាំងអស់គ្នាចាឯណាទៅស្ពានអាកាសឃើញទេកូនស្ពានអាកាសអញ្ចឹងកូនទាំងអស់គ្នាមុននឹងកូនមើលទីតាំងនេះមួយនឹងមួយកូនត្រូវក្រឡេកមើលទៅលើចាកំណត់សម្គាល់កំណត់សម្គាល់អីគេកូនចាគឺកំណត់សម្គាល់ទឹះចាកូនមើលនេះនៅលើផែនទីជាទូទៅគឺផ្នែកខាងលើ ចាន័យផានទីគឺសំគាល់ទៅលើទឹះខាងជើងចាទឹះខាងជើងហើយផ្នែកខាងក្រោមគឺសំគាល់ទឹះខាងត្បូងចាផ្នែកខាងឆ្វេងគឺសំគាល់នៅទឹះខាងលិចនិងខាងស្ដាំសំគាល់ទឹះខាងកើតនេះនៅលើផានទីឯងៗជាទូទៅកូនៗត្រូវចងចាំពេលដែលកូនៗមើលផានទីគឺកូនត្រូវដឹងថាចាប់ផានទីមួយមើលគឺដឹងថាខាងផ្នែកខាងលើនៃផានទីចាគឺ ទីខងជើងផ្នែកខាងក្រោមគឺខាងត្បូងខាងស្ដាំគឺខាងកាតខាងឆ្វេងគឺខាងខាងលិចចាត្រូវចងចាំអញ្ចឹងយើងមើលទីតាំងផ្ទះកាណាគេឲ្យយើងមើលទីតាំងផ្ទះកាតែចាប់ដំពីស្ពានអាកាសអញ្ចឹងយើងមើលទីតាំងផ្ទះកានេះពីស្ពានអាកាសមកមកដល់នេះនេះផ្ទះកានៅឯនេះតើវាឆ្លងកាត់ស្អីខ្លះអាឆ្លងកាត់ស្អីខ្លះកូនមើលមើលស្ពានអាកាសអញ្ចឹងកូនត្រូវចាំស្ពានអាកាសគឺជាស្ពាន មួយដែលគេធ្វើខ្ពស់ឡើងលើហើយមានផ្លូវខាងក្រោមទៀតណាមិនមែនស្ពានទៅនៅលើអាកាសវាហាយលើហ្នឹងទេណាកូនណាអញ្ចឹងស្ពានអាកាសគឺស្ពានដែលគេធ្វើខ្ពស់ផុតពីដីហើយដែលមានផ្លូវនៅខាងក្រោមហ្នឹងនេះជាផ្លូវចា៎នេះជាផ្លូវមួយចា៎ជាផ្លូវថ្នល់ធំមួយដែលនៅខាងក្រោមស្ពានអាកាសហ្នឹងទៀតណាចា៎រួចហើយយើងមើលទៀតថាចាប់ពីស្ពានអាកាសមកគេធ្វើដំណើរចេញមកឆ្លងផ្លូវអីគេកូនឆ្លងផ្លូវអីគេចា៎ គឺឆ្លងផ្លូវ369នេះផ្លូវនេះគឺផ្លូវ369នេះឆ្លងនេះមកចាផ្លូវ369ជាផ្លូវអឺចេញពីស្ពានអាកាសមកចាឆ្លងផ្លូវ369ហើយកូនមើលនៅខាងចានៅខាងកើតផ្លូវ369ចាខាងកើតផ្លូវ369ណាខាងជើងខាងលើមានតែខាងជើងណាមានមានមានអីមួយទៀតកូនមានស្អីគេ ច <quote> <bible> of... ា៎គឺភាសាច្ប yeah, yeah, ារអ exactly. so ំអំពើមានភាសាមួយដែលភាសានោះឈ្មោះថាភាសាច្បារអំអំពើចា៎ដែលនៅខាងបើនិយាយពីផ្លូវ360ចា៎ផ្លូវ369នេះវាមកចេះទាំងអស់ចា៎ហើយនៅខាងខាងខាងជើងខាងជើងផ្លូវ360ខាងជើងចា៎ហើយនឹងខាងកើតផ្លូវ360ខាងជើងគឺវាមានភាសាគឺភាសាច្បារអំអំពើចា៎ហើយនេះ មកទៀតផ្លូវជាតិលេខ1នេះផ្លូវជាតិលេខ1ផ្លូវនេះគឺផ្លូវជាតិលេខ1មកទៀតចាឆ្លងកាត់មកឆ្លងកាត់ស្អីទៀតកូនចានេះឆ្លងកាត់วัดព្រែកឯងวัดព្រែកឯងនេះនៅណាวัดព្រែកឯងនេះវានៅខាងតាមផ្លូវជាតិលេខ1កូនចាวัดព្រែកឯងនេះគឺនៅខាងត្បូងផ្លូវជាតិលេខលេខ1ចាวัดព្រែកឯងនេះនៅខាងត្បូងផ្លូវជាតិ1ហើយឆ្លងកាត់ផ្លូវដែលចូលวัดព្រែកឯងនេះចា ឆ right, ្លងកាត់ផ្លូវចូលបាត់ប្រៃឯនេះមកដល់ចាមកដល់ផ្លូវមួយទៀតចាផ្លូវមួយទៀតចាបាត់ណាកូនចាដល់ផ្លូវមួយទៀតគឺយើងបាត់ស្ដាំហ៎និយាយទៅយើងបាត់ស្ដាំនេះបាត់ស្ដាំចាបាត់មកចូលផ្លូវទួលតាច័ន្ទឆ្លងកាត់ផ្លូវទួលតាច័ន្ទបានមកដល់ទីកាហើយពីពីផ្លូវជាលេខ1យើងចុះពីផ្លូវជាលេខ1មកគឺវាមានប្រវែង 800m ចាមានប្រវែង 800m ឆ្លងកាត់ផ្លូវទួលតាចាន់មកដល់ផ្ទះផ្ទះកាចាអញ្ចឹងកូនមើលតើផ្ទះកានៅខាងណាផ្លូវទួលតាចាន់ផ្ទះកានៅខាងណាផ្លូវទួលតាចាន់កូនចាផ្ទះកាគឺនៅខាងខាងកើតផ្លូវទួលតាតាចាន់អញ្ចឹងវត្តព្រៃឯងវត្តព្រៃឯងនៅខាងណាផ្លូវផ្លូវទួលតាចាន់វត្តព្រៃឯង ចានេះវត្តប្រိတ်ឯងនៅខានាផ្លូវទួលតាច័ន្ទកូនចាអញ្ចឹងវត្តប្រိတ်ឯងនេះនៅខាងលិចផ្លូវទួលតាផ្លូវទួលតាច័ន្ទចាវត្តប្រိတ်ឯងនៅខាងលិចផ្លូវទួលតាច័ន្ទអញ្ចឹងទាំងអស់នេះដែលអ្នកគ្រូបានរៀបរាប់អំបញ្ញមិញនេះនេះឯងគេហៅថាប្លង់ប្លង់ចាប្លង់ដែលយើងត្រូវទៅរោគផ្ទះផ្ទះការចា អញ្ចឹងតើដូចមួយនេះតើហៅថាប្លង់ចាអញ្ចឹងបើសិនជាយើងប្រៀបធៀបថាយើងអត់គូនៅលើក្តារនេះទេបើសិនយើងទៅរកវិញទៅរកវិញតើផ្លូវស្មានអាការៈប៉ណ្នេះឯងកូនធំមកមែនទេធំមកប៉ុន្តែការការគូនៅលើប្លង់មួយនៅលើក្តារមួយគឺគេត្រូវបង្រួមចាបង្រួមឲ្យតូច បានបានគូបានបើសិនជាយើងចង់គូឲ្យបើថាចង់គូផ្ទះឲ្យប៉ាន់ផ្ទះងប់តើគូលឺក្តាមិនកើតចាអញ្ចឹងគេបំរួយវាឲ្យតូចចាការបំរួយឲ្យតូចអានឹងឯងហៅថាប្លង់ដើម្បីយកមកគូនៅលើនៅលើក្តាបានចាអញ្ចឹងសម្គាល់អីពីស្វីនអាកាមកគឺយើងសម្គាល់ទីតាំងផ្ទះផ្ទះការចាមែនទេសម្គាល់ទីតាំងផ្ទះផ្ទះការ ខាងនេះទិសដៅរបស់វាមកឯមកពីស្វៀនអាការឆ្លងកាត់អីគេផ្លូវជាតិលេខ1ហើយឆ្លងកាត់ស្អីផ្លូវ369ចាឆ្លងកាត់អីទៀតឆ្លងកាត់វត្តប្រេកប្រេកឯងហើយឆ្លងកាត់តាណាទៀតកូនអោរហើយមកដល់ប័តប័តស្ដាំទៅទៀតចាប័តស្ដាំទៅទៀតឆ្លងកាត់វត្តទួលតាតាទួលតាច័ន្ទផ្លូវទួលតាច័ន្ទចាឆ្លងកាត់ផ្លូវទួលតាច័ន្ទហើយមកទៀតកាច់មកកើទៀតចាស់មកកើទៀតមកកើទៀតបានដល់ផ្ទះ ទេការចាឆ្លំកាត់ផ្លូវទួលតាផ្លូវទួលតាច័ន្ទនេះ800ម៉ែត្រចាប្រហែលជា8អាច800ម៉ែត្រកាត់ខាងនេះ800ម៉ែត្របានចាបត់មកខាងកើតបានដល់ផ្ទះផ្ទះកាអញ្ចឹងកាលណាកូនមានផ្លង់នេះនៅនឹងដៃចាកូនមានផ្លង់នៅនឹងដៃកូនអាចទៅរោទិតាំងនឹងឃើញហើយដល់យើងអនុវត្តតាមការចង្អុលបង្ហាញ tilde នៃផ្លង់នឹងឯងបាននេះកូនអញ្ចឹងងាយស្រួលទេបើសិនជាកូនកូនទាំងអស់គ្នាស្គាល់ tilde នៃផ្លង់ ចាហើយកូនត្រូវចំណាំថានៅលើផែនទីទាំងអស់ជាទូទៅគឺខាងជើងគឺនៅខាងខាងលើចាខាងលើនៃផែនផែនទីហើយខាងត្បូងគឺនៅផ្នែកខាងក្រោមខាងឆ្វេងគឺខាងឆ្វេងខាងកើតគឺខាងខាងស្ដាំអញ្ចឹងកូនអាចឆ្លើយអ្នកគ្រូបានមើលដោយមិនដេះទៅហៅថាប្លង់នេះអានេះឯងគេហៅថាប្លង់ហ៎កូនអញ្ចឹងកូនអាចនិយាយបានមកដោយមិនដេះថាប្លង់ចា មើលរ ოვნ ណឹកបន្តិចមើលអ្នកគ្រូទុកពេលហើយមួយនាទីគិតមើលម្ដងទៀតមើលដូចមួយដេចទៅហៅថាប្លង់តាមរយៈយើងរៀនអំបាញ់មិញប្លង់គឺជាអ្វី ចាអញ្ចឹងតាមរយៈការប៉ាន់ស្មានចម្លើយរបស់កូនហើយកូនចាំផ្ទៀងពតជាមួយអ្នកគ្រូប្លង់គឺជាគណនឧបប្រួយដែលបញ្ជាក់ទឹះដៅនឹងទីតាំង1បានទេកូនអញ្ចឹងប្លង់គឺជាគណនឧបប្រួយដែលបញ្ជាក់ពីទឹះដៅនឹងទីតាំង1មែនទេមើលអ្នកគ្រូថាប្លង់នេះគឺបញ្ជាក់ពីទឹះដៅទៅណាកូនទឹះដៅទៅទៅផ្ទះការចាទឹះដៅទៅផ្ទះការទីតាំងគឺផ្ទះការ ហើយទៅដល់គឺចង្អុលឲ្យយើងទៅរកផ្ទះការនេះឲ្យឲ្យឃើញចាដូចជាផ្ទះរបស់កូនអញ្ចឹងផ្ទះរបស់កូនចាត្រឹមដល់ផ្ទះកូនឧទាហរណ៍កូនទៅសាលារៀនចាកូនទៅសាលារៀនអញ្ចឹងគំរំដល់ផ្ទះកូនកូនឆ្លងកាត់អីខ្លះបាត់ផ្លូវប្រមាណឆ្លងផ្លូវប្រមាណកូនមានចង់ចាំអីកូនចាមានចាំអីកូនគិតមើលមើលចាអញ្ចឹងនៅពេលដែលអឺ កូនរៀនអំពីផ្លង់នៅบ้านហើយកូនអាចសម័យសម័យពីផ្ទះកូនទៅសាលារៀនតើវាឆ្លងកាត់ស្អីខ្លះឆ្លងកាត់កន្លែងណាខ្លះចំកាត់ផ្លូវណាខ្លះកូនអាចសម័យបានអញ្ចឹងផ្លង់គឺជាគុណនោះបំប្រួយដែលបញ្ជាក់ទឹះដៅនឹងទីតាំងមួយចា៎អញ្ចឹងកូនមើលអ្នកគ្រូមាន ចា៎នេះគឺនយោបាយនៃផ្លង់ចា៎អញ្ចឹងកូនអានទៅអស់គ្នារូបកុំនោះបំប្រួយដែលបញ្ជាក់ពីទឹះដៅនឹងទីតាំងមួយហៅថាផ្លង់ឬក៏យើងអាចនិយាយម្ដងទៀតថា ប្លង់ដែលហៅថាប្លង់គឺជាគំនុះបំប្រួយដែលបញ្ជាក់២ទិសដៅនឹងទីតាំងទីតាំងមួយមែនទេកូនតោះបាននេះចាឥឡូវអ្នកគ្រូសូមបញ្ជាក់ម្ដងទៀតមកនៅលើផែនទីរបស់យើងនេះចាផែនទីទៅរកផែនទីនេះគឺផែនទីទៅរកផ្ទះផ្ទះការទីតាំងដែលយើងដែលគឺចង់បានឲ្យយើងទៅនោះគឺទៅរកផ្ទះការចាហើយ នេះគឺជាការបង្ហាញផ្លូវរបស់ផាន់ទីតាផាន់ទីគឺគូបង្ហាញផ្លូវយើងថាចេញពីណាមកចេញពីវាលអាកាសចាឆ្លងកាត់ជិះតាមផ្លូវជាតិលេខ1មករហូតដល់បាត់ណាចាបាត់នេះបាត់ស្ដាំមកតមកទៀតចាយើងមើលគឺឆ្លងកាត់ផ្លូវប្រមាណចាផ្លូវជាតិលេខ6ហុចច្បារអំពៅមកផ្សារច្បារអំពៅមកឆ្លងកាត់ អឺចាស់សូមចទៅស្រង់កាត់ផ្លូវ369អញ្ចឹងមកហុបផ្សារច្បារអំពៅមកវាមានផ្លូវមួយទេផ្លូវបត់ប្រេកឯងឥឡូវបើសិននិយាយទូរស័ព្ទខ្លួនគ្នាណាហ្អាយមកមកមកពីផ្សារច្បារអំពៅមកមកពីស្ពានអាកាសមកឆ្លងកាត់ផ្លូវ300អាឃើញអាផ្លូវមួយហ្នឹងយើងកុំអាចទើលចោលកុំអាចទើលចោលណាអញ្ចឹងអាបើសិននិយាយទូរស័ព្ទដាក់គ្នាប្រាប់គ្នាណា អញ្ចឹងកំអាតតិនចូលផ្លូវមួយហ្នឹងអត់តិនចូលទេអត់តិនបាត់ចូលទេហោះមកផ្លូវមួយទៀតផ្លូវមួយទៀតក៏អត់តិនចូលដែរផ្លូវហ្នឹងផ្លូវប្រេះឯងទេអញ្ចឹងហៃតតឯងតមកទៀតមកឯងតបន្តដំណើរមកទៀតរហូតដល់ផ្លូវទី3 2 2ស្ពានអាកាសមកតឹបបាត់ចូលចាបាត់ស្ដាំចូលមកចាបាត់ស្ដាំចូលចូលមកគឺផ្លូវហ្នឹងគេហៅថាផ្លូវទួលតច័ន្ទហើយ800ម៉ែត្រចា800ម៉ែត្រពីផ្លូវជាតិលេខ1យើងអឺនៅខាងកើត ប្ដាប់តិចកហើយចានេះបើយើងនិយាយទូរស័ព្ទគ្នាយើងយើងប្រាប់គ្នាយើងហ្នឹងណាចាអញ្ចឹងអ្នកគ្រូសង្ឃឹមថាកូនកូនបានយល់ច្បាស់ណាអ្វីដែលហៅថាប្លង់ចាប្លង់គឺជាកម្ពុជាបំប្រួយដែលបញ្ជាក់ពីទីតាំងនិងទិសជាក់ពីទិសដើមនឹងទីតាំងមួយហើយចាកូនកូននឹងអាចស្គាល់ថាតើទិសនៅសម្គាល់នៅលើប្លង់ហ្នឹងទិសណានៅអឺមានទិសអីខ្លះចាគឺឲ្យទិសណានៅនៅបែកខាងលើខាងក្រោមខាងឆ្វេងខាងស្ដាំកូនបានដឹងហើយមែនទេ ចាឥឡូវនេះអ្នកគ្រូមានកិច្ចការមួយឲ្យកូនធ្វើជាមួយអ្នកគ្រូអរគុណធ្វើហើយចាំយើងទីតួតជាមួយអ្នកគ្រូចាចាឥឡូវកូនមើល កាក់កានេះគឺជាអឺផ្ល렁មួយចាស់ផ្ល렁មួយដែលចង់ឲ្យកូនៗទាំងអស់គ្នាមើលនៅលើផ្ល렁នេះតើចាទីតាំងនេះមួយៗនៅខាងណាចាទីតាំងទីតាំងនៃកន្លែងមួយៗឧទាហរណ៍ថាព្រះអង្គជេកព្រះអង្គចោមនៅនៅកន្លែងណាអង្គគោវត្តនៅខាងណាអញ្ចឹងណានេះរង្វង់មូលនេះនៅរង្វង់មូលស្អីគេចាឲ្យត្រុំដល់ភាសាចាស់យើងទៅណា ហើយស្ទឹងនៃណាស្ពីនឆ្លងកាត់មកដល់ផ្លូវនេះដល់ស្ថានីយ៍ព្រេងអន្តរជាតិចឹងណាចាអញ្ចឹងកូនមើលទៅលើផ្លង់នេះដែលអ្នកគ្រូដាក់ឲ្យនេះឲ្យកូនកំណត់ទឹះកំណត់សមគលទឹះខ្លួនឯងថាតើនៅលើផ្លង់អញ្ចេះចានៅលើផ្លង់ចេះទឹះខាងជើងនោះសមគលទឹះខាងលើនោះសមគលទឹះខាងណាខាងក្រោមសមគលទឹះណាខាងឆ្វេងទឹះណាខាងស្ដាំទឹះណាឲ្យកូនអាច ប្រាប់អ្នកគ្រូបានចាអ្នកគ្រូនឹងស៊ូសំណួរកូនឥឡូវអ្នកគ្រូទុកពេលឲ្យកូនក្តិតទៅលើចាកិច្ចការនេះលំហាត់នេះចា2នាទីកូនក្តិតសិនចាក្តិត2នាទីឲ្យអ្នកគ្រូនឹងស៊ូសំណួរកូនសង្ឃឹមថាកូននឹងអាចឆ្លើយបានតោះចាប់ប្ដាំ ចាឡែកូនសរសេរបានខ្លះហើយនៅកូនអញ្ចឹងតោះចាំឆ្ល ாய் សំណួរអ្នកគ្រូតានៅលើផ្លង់ចាបែកខាងលើសម្គាល់ទិសអីកូនចានៅលើប៉ត្រាក់ផ្លង់បែកខាងលើគឺសម្គាល់ទិសខាងខាងជើងចាអញ្ចឹងបែកខាងក្រោមបែកខាងក្រោមកូន ចាបែកខាងក្រោមសំគាល់លើទឹះខាងខាងតបងចាហើយខាងឆ្វេងសំគាល់បែកខណាកូនខាងឆ្វេងចាគឺបែកខាងខាងឆ្វេងហើយខាងកើតគឺបែកខាងខាងស្ដាំអញ្ចឹងកូនចាំហិញណាខាងលើខាងជើងខាងតបងខាងឆ្វេងខាងកើតណាចំណាំកូនចំណាំខ្លួនឯងអញ្ចឹងអ្នកគ្រូចាំសួរកូនថាចាតើ ព្រះអង្គចេកព្រះអង្គចោមស្ថិតនៅខាងណាផ្លូវជាតិលេខ6អកូនឃើញព្រះអង្គចេកព្រះអង្គចោមកូននេះព្រះអង្គចេកព្រះអង្គចោមគឺជាកន្លែងសក្ការៈបូជាមួយដែលបជាពុរវរជនទូទៅក៏ទៅបន់សនបួងសួងសូមសេចក្តីសុខសប្បាយណាកូនចាកន្លែងនេះគឺស័ក្តិសិទ្ធតើព្រះអង្គចេកព្រះអង្គចោមស្ថិតនៅខាងណាផ្លូវជាតិលេខ6 លេខ 6A ចាអ្នកគ្រូសង្ឃឹមថាកូនកូនអាចឆ្លើយបានអញ្ចឹងព្រះអង្គជេកព្រះអង្គចោមស្ថិតនៅខាងជើងចាព្រោះវានៅបែកខាងលើមែនទេអញ្ចឹងស្ថិតនៅខាងជើងព្រះអង្គឈិតនៅខាងជើងផ្លូវជាតិលេខ6 6A ចាផ្លូវជាតិ 6A ចាអញ្ចឹងមួយទៀតចាតើ ស្ពៀនចាស្ពៀននៅខាងណារងវងមូលនេះស្ពៀនណាកូននេះស្ពៀនអានេះស្ពៀនណានេះរងវងរងវងមូលស្ពៀននៅខាងណារងវងមូលកូនតើសភីស្ពៀនស្ថិតនៅខាងណារងវងមូលផ្លាច់កូនស្ដាប់មិនបានចាខាងណាកូន ចាស្ពានគឺស្ថិតនៅខាងកើតរងវងមូលចាស្ពានស្ថិតនៅខាងកើតរងវងរងវងមូលចាតើផ្លូវទៅប្រាសាទអង្គរវត្តស្ថិតនៅខាងណារងវងមូលចាផ្លូវទៅប្រាសាទអង្គរវត្តនេះអង្គរវត្តណាកូននេះផ្លូវទៅប្រាសាទអង្គរវត្ត ស្ថិតនៅខាងຫນ້າរងវងមូលចាឆ្លើយមកចាផ្លូវទៅប្រាសាទអង្គរវត្តគឺស្ថិតនៅខាងជើងរងវងរងវងមូលចារងវងមូលនេះហៅរងវងរងវងមូលព្រះរាជតំណាក់កូនចារងវងមូលចាឥឡូវកូនមើលទៀតតើ ផ្លូវទៅផ្សារចាស់ស្ថិតនៅខាងណារងវងមូលយករងវងមូលជាគោលផ្លូវទៅផ្សារចាស់ចាសស្ថិតនៅខាងណារងវងមូលចានៅខាងណាកូនឯណាផ្លូវផ្សារចាស់នេះផ្លូវផ្សារផ្លូវផ្សារចាស់ស្ថិតនៅខាងណារងវងមូលចាគឺស្ថិតនៅខាងត្បូងរងវងរងវងមូលចាអរគុណកូនអញ្ចឹងកូនមើលស្ថានីយ៍ប្រេងអន្តនៈ ស្ថានីយ៍ប្រេងអន្តរជាតិតើនៅខាងណាស្ទឹងខាណាស្ទឹងនេះស្ទឹងក៏ណាស្ទឹងហ្នឹងប៉ុនស្គីស្ពៀនអញ្ចឹងនៅក្រោមស្ពៀនគឺស្ទឹងចា៎ស្ថានីយ៍ប្រេងអន្តរជាតិនៅខាងណាស្ទឹងចា៎ស្ថានីយ៍ប្រេងអន្តរជាតិគឺនៅខាងកើតខាងកើតស្ទឹងចា៎ អញ្ចឹងគាត់មើលថាតើព្រះអង្គជ័យព្រះអង្គចោមនៅខាងណាផ្លូវទៅប្រាសាទអង្គរវត្តព្រះអង្គជ័យព្រះអង្គចោមនៅខាងណាផ្លូវទៅប្រាសាទអង្គរវត្តនៅខណណាគាត់នេះខានដឹកខាងអីទឹះខាងអីកុំចាចាគឺទឹះខាងលិចអញ្ចឹងព្រះអង្គជ័យព្រះអង្គចោមនៅខាងលិចផ្លូវទៅប្រាសាទអង្គរ អងគោវត្តចាអញ្ចឹងអរគុណកូនៗទាំងអស់គ្នាអញ្ចឹងអ្នកគ្រូមានកិច្ចការផ្ទះឲ្យកូនធ្វើណាចាឥឡូវកូនមើលនេះប្លងដែរអ្នកគ្រូមិនមែននេះអ្នកគ្រូដាក់ទិជាកិច្ចការផ្ទះនេះអ្នកគ្រូសុំយកត្បတ်ខាងនោះវិញចាហើយកូនចាប់មើលបន្តទៀតមើលនេះ អ៊ឹមស er> <shun> <shun> ៊ <shun> <shun> ីផុយអ្នកគ្រូយកអាកិច្ចការដែលអ្នកគ្រូឲ្យធ្វើហីអ្នកគ្រូបង្ហាញឲ្យអ្នកគ្រូឲ្យធ្វើកិច្ចការងារព្រៀមមែនទេកូនស៊ីផុយឥឡូវចាំមើលកុំតិនស៊ីផុយពេកមើលសិនចាឥឡូវនេះចាបាត់ឯណាអត់ឲ្យមើលទឹះហេចា អញ្ច so so to like like ឹងអ្នកគ្រូមានថែមចា៎ហើយការអ្វីដែលអ្នកគ្រូថែមវាមិនមែនជាប្លង់ពិតប្រាកដទេកូនវាអ្នកគ្រូដើម្បីឲ្យកូនចេះមើលទឹះនៅលើប្លង់ចា៎ដើម្បីឲ្យកូនចេះមើលទឹះនៅលើប្លង់អញ្ចឹងកុំគេថាអូអ្នកគ្រូកន្លែងហ្នឹងអត់មានផ្សារផងកន្លែងហ្នឹងអត់មានអីផងអញ្ចឹងអ្នកគ្រូអត់ស្គាល់ទេកន្លែងណាមានអីមានអីអ្នកគ្រូអត់ស្គាល់ទេប៉ុន្តែសំខាន់គឺកូនកូនទាំងអស់គ្នាចេះមើលទឹះនៅលើប្លង់ចា៎ ឥឡូវអ្នកគ្រូថែមចាអ្នកគ្រូថែមកន្លែងនេះមួយចាភោជនិយដ្ឋានចាអញ្ចឹងភោជនិយដ្ឋាននៅខាងណាផ្លូវអឺច្បាប់អំពៅចាហើយទីទីអ្នកគ្រូនឹងសរសេរអញ្ចឹងមណ្ឌលសុខភាពចាមណ្ឌលសុខភាពនៅកន្លែងណាអញ្ចឹងអ្នកគ្រូដាក់កន្លែងនេះមណ្ឌលសុខភាព ចាត <car ិចទៀតអ្នកគ្រូដាក់សំណួរសួរកូនហើយអស់ចាំបတ်រួចសិនចាស្អីទៀតសាលារៀនសាលារៀននៅកន្លែងណាសាលារៀនចាចាអញ្ចឹងសាលារៀនចានេះសាលារៀនអញ្ចឹងតើសាលារៀននៅទិសខាងណានៅផ្នែកខាងណានេះផ្លូវ366អញ្ចឹងណាកូនចា369 មុខទៀតគឺស្ថានីយ៍ប្រេងអិនអន្តរជាតិអញ្ចឹងស្ថានីយ៍ប្រេងអន្តរជាតិនៅគ្រូដាក់នៅកន្លែងនេះចាស្ថានីយ៍ប្រេងអន្តរជាតិចានេះគ្រាន់តែជាអឺអ வை មួយដែលអ្នកគ្រូចង់ឲ្យកូនស្គាល់អំពីទីតាំងចាទីតាំងហើយនឹងទិសដៅនៃនៃកន្លែងនេះមួយៗដូចជាភូជនីយដ្ឋានសាលារៀនឋាត់ប្រេងអន្តរជាតិមណ្ឌលសុខភាពចាតាមកផិតហ្នឹងវា ជាស្ដែងនឹងវាអត់ប្រហែលជាវាមានមិនមានអ្នកគ្រូមិនដឹងទេអញ្ចឹងកូនកុំខ្វល់រឿងថាជាក់ស្ដែងមានមិនមានអីអញ្ចឹងកូនគិតតែពីរឿងថាកូនអាចປັບទិសដៅឬក៏ទីតាំងនៃកន្លែងណាមួយមួយឲ្យអ្នកគ្រូបានបានដែរអញ្ចឹងអ្នកគ្រូដាក់សំណួរចា៎ឲ្យកូនចាំឆ្លើយចា៎កុំភ័យណាកូនទៅសេរផងអញ្ចឹងសំនួរ

ជាសំណួរទី1ចាតើភោជនាធានໃຄ່ភោជនាធានអត់កូន1តើភោជនាធាន អះតើភោជនាជដ្ឋានស្ថិតនៅខាងណាផ្សារច្បារអំពើចាស្ថិតនៅខាងណាផ្សារចាច្បារអំពើស្ថិតនៅខាងស្ថិតនៅ2ខាងណាអញ្ចឹងគ្រូថែមពាក្យមួយទៀតស្ថិតនៅពីខាងណា តើនៅពីខាងណាខាងណាផ្សារច្បារអំពើអាគូនមឺននេះលឺផ្ល렁ទៅគូនអាចឆ្លើយបានណាទី2គ្រូដាក់តែបីសំនួរទេតើ សាឡារៀនស្ថិតនៅខាង២ខាងຫນ້າផ្លូវវត្តព្រែកឯងចា៎មួយទៀតតើសាឡារៀនចាស្ថិតនៅ២២ខាងຫນ້າ២ខាងຫນ້າ ក្លៅវត្តប្រိတ်ឯងក្លៅវត្តប្រိတ်ឯងហើយតើស្ថានីយ៍ប្រេងអន្តនៈតើស្ថានីយ៍ប្រេងអន្តនៈស្ថិតនៅទីស្ថិតនៅពីខាងຫນ້າនៃនៃវត្តប្រိတ်ឯងកូនអាចឆ្លើយមួយទៀតកបាន ចា៎អ្នកគ្រ no ូសូមសួស្ដី១ទៀតទី3តើស្ថានីយ៍ប្រេងអិនស្នេតើស្ថានីយ៍ប្រេងអិនធនៈអិនធនៈចាស្ថិតនៅខាងណាផ្លូវជាតិលេខ1ស្ថិតនៅ2ខាងណា ផ្លូវជាតិលេខ1ផ្លូវជាតិអ្នកគ្រូសេតានណែនតិចមកមើលផងកូនលេខ1ចាផ្លូវជាតិលេខ1អញ្ចឹងនៅសម្នூនៅនៅ1ទៀតគឺមណ្ឌលសុខភាពអញ្ចឹងតើមណ្ឌលសុខភាពចា មកតើបងអ្នកគ្រូថាដាក់តើ3សំណួរតាឥឡូវអ្នកគ្រូដាក់4ថែមណាអ្នកគ្រូថែមមួយសំណួរទៀតណាអ្នកគ្រូសួរថាតើមណ្ឌលសុខភាពនៅខាងណាភោជនីយដ្ឋានចាអញ្ចឹងកូនអ្នកគ្រូសិក្សាណាស់អត់អត់ទេអ្នកគ្រូសេរនេះអ្នកគ្រូដាក់បងលេខ4ណាកូនចា4តើមណ្ឌលសុខភាពតើមណ្ឌលសុខភាពចា ស្ថិតនៅខាងຫນ້າភ ෝජ និយដ្ឋានស្ថិតនៅពីខាងຫນ້າពីខាងຫນ້າចាស្ថិតនៅពីខាងຫນ້າភ ෝජ និយដ្ឋានភ ෝජ និយដ្ឋានចាអញ្ចឹងតើមណ្ឌលសុខភាពស្ថិតនៅពីខាងຫນ້າភ ෝජ និយដ្ឋាន តើលោកកូនអានសំណួរម្ដងទៀតណាកូនចា៎សំណួរ1តើភោជនិយដ្ឋានស្ថិតនៅទីខាងណាផ្សារច្បារអំពើនេះចា៎2តើសាលារៀនស្ថិតនៅទីខាងណាផ្លូវវត្តព្រែកឯងចា៎3 តាមស្ថានីយ៍ប្រេងអន្តរជាតិស្ថិតនៅពីខាងណាផ្លូវជាតិលេខ1ច <ENNIS> yeah. ា៎ហើយអ្នកគ្រូដាក់ទី4មកខាងនេះទៀតតើមណ្ឌលសុខភាពស្ថិតនៅពីខាងណាភោជនាយដ្ឋានចា៎អញ្ចឹងកូនកូនកំភ្លេចណាធ្វើកិច្ចការងារផ្ទះដែលអ្នកគ្រូបានដាក់ឲ្យកូនចា៎ដើម្បីឲ្យកូនពន្រឹងនៅអឺចំណេះដឹងរបស់កូនកូនហើយនឹងមេរៀនដែលអ្នកគ្រូបានបង្រៀនកូនអំពីផ្ល렁នេះឲ្យកូនកាន់តែច្បាស់អំពីផ្ល렁ហើយកូនអាច អឺປរាប៉ាស់ផ្ល렁ដូចអ្នកគ្រូបានប្រាប់ចេះយើងអាចស្គាល់មើលផ្ល렁ចេះមើលផ្ល렁ចេះປរាប៉ាស់ផ្ល렁ទៅតាមអ្វីដែលដែលកូនបានរៀនចាអញ្ចឹងអឺមេរៀនវិទ្យាផ្នែកទី5ចាមេរៀនទី18ផ្ល렁ផានទីនិងមេត្រៈឋានចំណងជើងរោមផ្ល렁នៅក្នុងសិភើសាស្ត្រតម្ពួរ 121នៅក្នុងថ្ងៃនេះគឺបានចប់តែប៉ុនេះសូមអរគុណគូនគូនទាំងអស់គ្នាដែលបានចូលរួមរៀនពីចម្ងាយជាមួយអ្នកគ្រូហើយអ្នកគ្រូក៏សូមជូនពរគូនគូនទាំងអស់គ្នាឲ្យមានសុខភាពល្អសុខភាពល្អទាំងក្រុមគ្រួសារចាទៅណាមកណាសូមអរគុណគូនគូនទាំងអស់គ្នាបើគូនគូនទៅចូលរួមក្នុងពិធីមានមនុស្ស អូអញ្ចឹងកូនកំភ្លេចនេះរក្សាកុំលៀតក៏ដូចជាមានការពាក់ម៉ាស់រៀងដៃឲ្យបានយឹកញាប់ដើម្បីការពារជំងឺផ្សេងផ្សេងហើយមួយវិញទៀតកូនកំភ្លេចណាធ្វើកិច្ចការងារផ្ទះដែលអ្នកគ្រូបានដាក់ឲ្យហើយនឹងជួយការងារពួកម៉ែផងសូមអរគុណជំរាបលា